សិស្សស្រីអ្នកនាងខាងនេះខ្ញុំនឹងបង្ហាញអ្នកនាងអំពីរបៀបដែលយើងអាចដល់កម្មវិធីសម្រាប់ច្រៀងខារ៉ាអូខេប៉ុន្តែយើងប្រើទៅលើ MP3 បាទឥឡូវជាដំបូងសូមចូលទៅក្នុង Play Store របស់លោកអ្នកបាទនេះសម្រាប់ទូរស័ព្ទ Samsung ហើយសូមវាយពីថាបាទ Sing Play ដូចពីខ្ញុំបានចុចនេះបាទបន្ទាប់ពីយើងបានចុចពីនៅមកបាទអញ្ចឹងបងប្អូនមកអញ្ចឹង sing play karaoke យ៉ាងស្រីបាទខាងលើគេហ្នឹងអញ្ចឹងបងប្អូនចុចយើងមក install បាទនេះ design របស់ខ្ញុំបាន install រួចហើយអញ្ចឹងក្រោយពី install រួចហើយបងប្អូនហៅអូខេយើងបើកមើល open មកអញ្ចឹងនៅក្នុងហ្នឹងគឺអំពីស្រីចម្រៀងរបស់យើងនៅក្នុងទូរស័ព្ទឯងប្រមាណគឺវានឹងចេញមកទាំងអស់ហើយយើងអាចច្រៀងខារ៉ាអូខេដោយបတ်សម្លេងបានឥឡូវឧទាហរណ៍ដាក់បទនេះចុះមកចាំបတ်ចាំបាននេះចុះតំបងយើងចាក់ស្ដាប់សិនតោះមកបើទៅលើរូបភាពរីកតនេះបាទអញ្ចឹងវានឹងបានលោតនេះមកពីកំពុងតែដំណើរការបាទចាំបាទសេចក្ដីថាចម្រៀងខ្លះជាបទចម្រៀងអត់បាត់ទាំងអស់ទេដោយសារស្ទីលរបស់វាគូបាទសម្លេងបានប៉ុន្តែដល់សម្លេងដើមគឺអត់ដាច់ទាំងអស់ទេប៉ុន្តែយើងអាចជ្រើសបានតែបត់ខ្លះគឺវាដាច់បើសិនជាចង់បត់សម្លេងវិញយើងគ្រាន់តែចុចនៅលើរូបបាទរូបនេះមកវានឹងបត់សញ្ញាប៉ូខេនោះវានឹងលើសម្លេងដើមវិញខ្លាចអូនចុះផងលងនឹងអន់បាទសូមអរគុណច្រើនចំពោះការតាមដាន